អកតេ4យ៉ាងដែលយើងគួរតែលះបង់ឬក៏យើងត្រូវតែលះបង់ទី1គឺឆន្ទាកតេសេចក្តីលំអៀងព្រោះស្រឡាញ់ព្រោះតែសេចក្តីស្រឡាញ់ធ្វើឲ្យមនុស្សខ្វាក់ភ្នែកព្រោះតែសេចក្តីស្រឡាញ់ធ្វើឲ្យមនុស្សហ៊ានលះបង់គ្រប់យ៉ាងអញ្ចឹងហើយកាលណាយើងយកសេចក្តីស្រឡាញ់ធំហួសហេតុជ្រុលហួសហេតុពេកទៅវិនិច្ឆ័យលើនរណាម្នាក់ដោយយកសេចក្តីស្រឡាញ់យកមកដាក់ពីមុខទោះបីជាបុគ្គលនឹងធ្វើខុសក៏ដោយធ្វើមិនត្រឹមត្រូវក៏ដោយក៏ព្រោះតែឆន្ទាកតេធ្វើឲ្យមនុស្សខ្វះនៅភាពយុត្តិធម៌កាត់ក្តីដល់ឲ្យមនុស្សដែលខ្លួនស្រឡាញ់នឹងត្រឹមត្រូវមនុស្សដែលខ្លួនស្រឡាញ់នឹងល្អជានិច្ចអញ្ចឹងឆន្ទាកតេគឺឲ្យយើងស្រឡាញ់ប៉ុន្តែមិនមែនឲ្យយើងកាត់ក្តីដោយការប្រើនៃសេចក្តីស្រឡាញ់យុត្តិកាត់ក្តីទេទី2តោសោកតេគឺសេចក្តីលំអៀងព្រោះស្អប់កាលណាយើងយកភាពស្អប់ខ្ពើមដាក់នៅក្នុងខ្លួនចំពោះនរណាម្នាក់ហើយទោះបីជាបុគ្គលនឹងគាត់ល្អប៉ុណ្ណាក៏ដោយយើងនៅថាគេមិនល្អនៅតែគេមិនកើតគ្មានអីអស្ចារ្យព្រោះតែអីព្រោះតែសេចក្តីស្អប់សេចក្តីគុំគួនមិនចង់ឃើញតែភាពអាក្រក់របស់អ្នកដទៃនឹងជាងទោះបីជាគេធ្វើល្អប៉ុណ្ណាក៏នៅតែមើលមិនឃើញអំពើល្អរបស់ម្នាក់នឹងដដែលទី3មោហាកតេមោហាកតេនេះគឺជាសេចក្តីលំអៀងព្រោះល្ងងត្រង់ថាយ៉ាងម៉េចល្ងងមិនដឹងនៅអំពើល្អល្ងងព្រោះតែគ្មាននៅចំណេះវិជ្ជាទោះបីជាគេធ្វើល្អដាក់យើងក៏ដោយបែរជាគិតថាបុគ្គលនឹងធ្វើមកមានគោលបំណងអីបុគ្គលនឹងធ្វើមកចង់បានអ្វីដោយយើងគិតថាព្រោះតែសេចក្តីល្ងងដែលមាននៅក្នុងខ្លួនយើងនឹងមិនគិតពីអ្វីដែលអ្នកដទៃបានធ្វើមកលើខ្លួនព្រោះតែសេចក្តីត្រឹមត្រូវព្រោះតែសេចក្តីល្អចំណែកឯទី4គឺភយាកតេសេចក្តីលំអៀងព្រោះខ្លាចការខ្លាចទៅលើអំណាចខ្លាចទៅលើបុណ្យស័ក្តិខ្លាចទៅលើភាពខ្លាំងរបស់អ្នកដទៃហ្នឹងខ្លាចគេធ្វើបាបខ្លាចគេវាយខ្លាចគេស្ដីឲ្យខ្លាចគេដេញចេញអញ្ចឹងព្រោះតែភាពខ្លាចហ្នឹងហ៊ានកាត់ក្តីទោះជាធ្វើយ៉ាងណាក៏ដោយឲ្យតែទឹកខ្លួនឯងនឹងទទួលបានសេចក្តីសុខទោះជាលំអៀងប៉ុណ្ណាគេខុសប៉ុណ្ណាក៏នៅតែថាគេត្រូវតួយ៉ាងដូចជាតួអង្គរនៅក្នុងរឿងព្រេងនិទានខ្មែរយើងអញ្ចឹងព្រោះតែគាត់ខ្លាចនៅសត្វខ្លាខ្លាចខ្លានឹងសម្លាប់គាត់ខ្លាចខ្លានឹងធ្វើបាបគាត់លេងឲ្យគាត់នៅក្នុងព្រៃនឹងបន្តទៀតអញ្ចឹងខ្លានឹងខុសប៉ុណ្ណាក៏ដោយក៏គាត់នៅតែកាត់ក្តីឲ្យខ្លាជាអ្នកឈ្នះដដែលអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំចូលរួមចំណុច4ហ្នឹងហើយយើងនឹងបន្តជួបគ្នានៅវីដេអូក្រោយទៀត